គេលាបម្សៅលាបប្រេងម្សៅយកមកបន្លែងបងប្អូន លែវាទៅសុខស្បាយ លែងមុខវត្តថ្ងៃនេះថ្ងៃសិលផងត្រូវមើមក្មេងៗចាប់បានសំចែកវាយកមកបន្លែងតើសទៀតណាល្អស្អាតបាទមីវត្តប្រពេងឥឡូវកូនចៅមកលេងសត្វដើក ចៅលេងសត្វដើក ហើយកូនចៅរួចចាក់កម្មពៀទាំងអស់1 2 3 1 2 3អូហូហ្នឹង ប៉ាដែរដល់ អូហែលទៀត ហែលដែរ នោះខ្វាយខ្វាយ អូអឺហាញទាំងទៀតបានអត់លិចទេ ធ្លាប់ម្ដងដើកលិច លិចយកមកនេះ អានេះ លិចផង ហែលទាំងរហូត អូទឹកជ្រៅរឿងអីអាអូ។